ស្ពើនេះគឺជាស្ពើមួយដែលនិយាយយ៉ាងក្បោះក្បាយអំពីព្រះនាមព្រះយេស៊ូវនៅក្នុងព្រះគម្ពីរសញ្ញាចាស់រហូតដល់វិវរណៈជម្រាបសួរដល់អ្នកទាំងអស់គ្នានៅក្នុងក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទខ្ញុំបាទឈ្មោះតេប្រូថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សសប្បាយរីករាយមែនទែនក្នុងការដែរ ចែកចាយនៅបទពិសោធន៍និងសិភើមួយដែលខ្ញុំកាន់នៅក្នុងដៃនេះគឺមានចំណងគេថាសិភើរឿងព្រះយេស៊ូវតាមរយៈព្រះគម្ពីរសិភើនេះគឺនិយាយអំពីព្រះយេស៊ូវផ្ទាល់តែម្ដងរៀបរាប់តាំងពីសញ្ញាចាស់រហូតដល់វិវរណៈខ្ញុំគិតថាសិភើនេះកំពិតទៅវាជាសិភើកុមារទេប៉ុន្តែខ្ញុំគិតថាសិភើនេះមិនត្រឹមតែសម្រាប់កុមារទេ ក៏សម្រាប់យុវជនសម្រាប់អ្នកចូលលោកគ្រូព្រមទាំងមារាកុមារីផងដែរហើយជាពិសេសគឺខ្ញុំផងដែរខ្ញុំក៏បានអានស្ពនេះចប់ស្ពនេះគឺមានលក់នៅក្នុងបណ្ដាគេគ្រួសារផងដែរហើយបើសិនបើលោកអ្នកមានលទ្ធភាពក្នុងការទិញឬក៏ជាវស្ពននេះលោកអ្នកអាចចូលទៅក្នុងវេបសាយនៅខាងក្រោយវីដេអូនេះហើយលោកអ្នកអាចដោនឡូតទិញយកសម្រាប់អាននៅក្នុងទូរស័ព្ទដៃឬក៏ iPad ឬក៏ក្នុងស្មាតហ្វូនរបស់អ្នកនរគ្នាផងដែរសិភើនេះគឺជាសិភើមួយដែលនិយាយយ៉ាងបោះបាយអំពីព្រះនាមព្រះយេស៊ូវនៅក្នុងព្រះគម្ពីរសញ្ញាចាស់រហូតដល់វិវរណៈប្រហែលជាលោកអ្នកបងប្អូនអានព្រះគម្ពីរមីកាពិបាកយល់ជាពិសេសនោះគឺយើងអានព្រះគម្ពីរសញ្ញាចាស់យើងពិបាកនឹងស្វែងយល់សាច់រឿងណាមួយចំណោទៅកាន់ព្រះយេស៊ូវតើសាច់រឿងណាមួយដែលបង្ហាញយើងអំពីព្រះយេស៊ូវ អញ្ចឹងស្ពនេះគឺនិយាយយ៉ាងបាក់បាយអំពីព្រះនាមរបស់ព្រះអង្គនៅក្នុងគម្រោងស្ពនេះគឺនិយាយថារឿងរ៉ាវទាំងអស់និយាយខ្សឹកខ្សៀវអំពីព្រះនាមព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវអញ្ចឹងខ្ញុំសូមឡែកនាំលោកអ្នកឲ្យអានស្ពនេះហើយជាផ្សេងនោះលោកអ្នកអាចនិទានស្ពនេះផ្ទាល់តែម្ដងសម្រាប់កុមារាកុមារីហើយគេបានស្គាល់អំពីព្រះយេស៊ូវដែលជាព្រះជាព្រះបត្រាជាព្រះហើយជាផ្លូវនិងជាសេចក្តីពិត ដែលនាំពួកគាត់ឲ្យស្គាល់ឲ្យពួកគាត់អាចនឹងបានសេចក្ដីស្រឡាញ់ព្រះយេស៊ូវបាទអរគុណច្រើនហើយសូមព្រះអង្គបានប្រទានពរ